ពួកគេទាំងពីរមើលទៅស្លៀកពាក់ថ្លៃណាស់អឹមសួស្តីមិត្តរួមការងារជាទីស្រថ្បាញ់បងប្រុសបានឲ្យខ្ញុំមកធ្វើកម្មសិក្សានៅទីនេះបើថ្ងៃក្រោយមានអ្វីមិនយល់សូមជួយណែនាំខ្ញុំផងលោកប្រធានស៊ូនាងគឺជាប្អូនស្រីរបស់លោកប្រធានស៊ូជាកូនស្រីសំណប់របស់ត្រកូលស៊ូគឺនាងនឹងហើយមិនបាច់ឆ្ងល់ទេចរិតរកពីល្អបែបនេះកូនស្រីអ្នកមានពិតជាខុសពីមនុស្សធម្មតាមែនកុំមើលរំលងអ្នកអតីដោយសារតែខ្ញុំអីចុះនាងគឺជាអ្នកណាគាត់ទើបតែត្រឡប់មកពីជនបទកាលពីម្សិលមិញបងប្រុសបានរៀបចំឲ្យពួកយើងមកធ្វើកម្មសិក្សាជាមួយគ្នាដោយសារបងប្រុសបានប្រមាផ្ញើយើងសង្ឃឹមថាអ្នកទាំងអស់គ្នាមិនហ៊ាននិយាយអ្វីច្រើននៅជនបទអ្នកជនបទនៅតែត្រូវរស់នៅពឹងផ្អែកលើគ្រួសារតកូលស៊ូនាងឈរក្បែរកញ្ញាស៊ូមើលទៅដូចជាអ្នកបម្រើឈរក្បែរអ្នកនាងងំចាស់អញ្ចឹងអ្នកនាងស៊ូពិតជាមានចិត្តល្អណាស់ដែលអាចនាំអ្នកស្រែមកធ្វើការជាមួយគ្នាបានបងប្រុសរបស់ខ្ញុំពិតជាមានចិត្តល្អណាស់ខ្ញុំសូមណែនាំខ្លួនឯងឈ្មោះរបស់ខ្ញុំគឺស៊ូម៉ូរ៉ាន់ខ្ញុំគឺជាបងស្រីបង្កើតរបស់ស៊ូយ៉ានជឺខ្ញុំក៏ជាកូនស្រីតែម្នាក់គត់របស់ត្រកូលស៊ូតើកញ្ញាស៊ូដែលអ្នករាល់គ្នានិយាយដល់នោះគឺជាអ្នកណាខ្ញុំមិនមែនជាមនុស្សបោកប្រាស់ទេនេះឯងស៊ូឈីងសានខ្ញុំទៅតែមកពីជនបទមែនប៉ុន្តែគឺត្រឡប់មកផ្ទះពិតប្រាកដរបស់ខ្ញុំវិញហើយឪពុកម្ដាយរបស់អ្នកបានធ្វើរឿងខុសគ្រប់យ៉ាងទាំងការលួចបន្លំត្រកូលស៊ូរបស់យើងមានចិត្តមេត្តាខ្ញុំមិនចង់ប្រកែកជាមួយគ្រួសារនាងទេខ្ញុំអាណិតនាងទើបខ្ញុំបន្តចិញ្ចឹមនាងខ្ញុំមិនចង់មានបញ្ហាជាមួយកូនស្រីចិញ្ចឹមទេស៊ូឈីងសានគឺជាកូនស្រីក្លែងក្លាយនាងបានបន្លំធ្វើជាអ្នកនាងពិតជាហ៊ានណាស់ដែលស្មានថាខ្លួនឯងជាអ្នកនាងស៊ូឈីងសានគឺជាកូនស្រីក្លែងក្លាយនាងបានបន្លំអត្តសញ្ញាណរបស់គេឈ្មោះរបស់ខ្ញុំគឺស៊ូម៉ូរ៉ាន់ខ្ញុំជាកូនស្រីតែម្នាក់គត់របស់ត្រកូលស៊ូឯងបិទមាត់ទៅ